អូនឃើញរៀបអីគេច្រើនម៉េចមកនេះតើបងខ្ញុំគាត់មកកំងមកសំមិញហ្នឹងបងអូគាត់អញ្ជើញមកពីខាងកំពង់សោមហ្នឹងកំងភ្លាមភ្លាមតែនេះមិនអីដែរអាហ្នឹងទំហំរបស់វា27អ៊ីង resolution 2K refresh rate រហូតដល់180Hz 180Hz ចាំប្រែបងអត់មែនស្អាតទេបងនេះយើងមាន warranty ជូនរហូតដល់3ឆ្នាំទៀតទនី3ឆ្នាំទនី3ឆ្នាំទេនេះរកការទិញពី PLC គឺយើងមានបិទតាមទនីគ្រប់ទិសចឹងតែម្ដង monitor នឹងមានបំពាក់មកជាមួយនឹង port HDMI 2 port display 1និង port Type C នេះគឺជាសកម្មភាពខាងក្រុមការងារគាត់ test screen ជូនភ្ញៀវមើលថាមានបញ្ហាអត់ស្នាមអីអត់ចឹងណាបងប្អូនបងប្អូនទាំងអស់គ្នាឃើញថា screen អត់មានបញ្ហាអីទេអេក្រង់ស្អាតអាយទុកសិតបានអានេះគឺជា printer ដែលគាត់បានជាពីខាងយើងទៅមួយទៀតគាត់នឹងធ្វើតាមមកជាវជាមួយនឹង monitor រហូតដល់20គ្រឿងឯងគាត់ថែម printer របស់ Epson L62K ទៅមួយផងដែរហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលគាត់ចង់បានជាមួយនឹង printer ដែលអាច print ឯកសារមិនថាឯកសារក្នុង office ឬក៏ជាប្រភេទរូបថតដែរគាត់អាចប្រើជាមួយនឹង machine នេះបានអានេះយើងប្រើជាប្រភេទ refill ink ទឹកថ្នាំបងហើយ function របស់ machine មួយហ្នឹងគឺយើងអាចធ្វើការ print scan copyហើយ auto slide ឯបានទាំងអស់យើងគណិតតាមជាមួយតាម wifi ក៏បាន print តាមរយៈខ្សែសិតក៏បានដែរហើយមួយទៀតយើងអាចភ្ជាប់ជាមួយនឹង machine បានទៅ4 5 device នៅជុំវិញវាអញ្ចឹងបើសិនជាបងប្អូននៅក្នុង office ឯក៏អាចប្រើ model មួយនេះបានគឺថាងាយស្រួលហើយទឹកថ្នាំវាគឺចំណេញថវិកាមែនតើដោយសារទឹកថ្នាំធូរថ្លៃអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់បានជាមួយនឹង printer គ្រប់ model គ្រប់ series ទាំងអស់អាចអញ្ជើញមកភ្នាក់ងារ computer ផ្ទាល់បានឬក៏តាក់ទងក្នុង page ក៏បានដែរអរគុណ